បាទសួស្តីអ្នកទាំងអស់គ្នានេះជាវីដេអូទី22ក្នុងកម្មវិធីមេសូអេសានដែលថ្ងៃនេះខ្ញុំសូមធ្វើការលើកបង្ហាញនូវការប្រើប្រាស់រូបមន្ត left right ហើយនិង mid ដែលធ្វើការកាត់អក្សរទៅតាមផ្នែកឬក៏ទីតាំងដែលអ្នកចង់បានហើយព្រមទាំងការបំលែងដែលក្នុងយើងធ្វើការបង្ហាញការបំបែកថ្ងៃខែឆ្នាំទៅជាថ្ងៃខែឆ្នាំដោយឡែកទៅឡែកពីគ្នាផងដែរអូខេឥឡូវយើងចូលតាម Excel ទាំងអស់គ្នាឥឡូវខ្ញុំសូមបើក Excel ថ្មីមួយហើយថែមដំបូងយើងនិយាយពីរូបមន្ត left អញ្ចឹងរូបមន្ត left នេះអាចសរសេរស្មើ left អាចសរសេរសតុយក៏បានធំក៏បានអញ្ចឹងនៅទីនេះគឺ text រូបមន្តទូទៅគឺ text ហើយបើគ្នាណាំ character អញ្ចឹងមានន័យថា characterចឹងរូបមន្តគឺទម្រង់បែបហ្នឹងឡើយនេះគឺមានន័យថាធ្វើការរាប់តួអក្សរពីឆ្វេងហើយទៅតាមចំនួនតែដែលយើងចង់បានឧទាហរណ៍នៅទីនេះចុះខ្ញុំមានពាក្យថារៀន computer 101ឧទាហរណ៍បែបហ្នឹងចឹងនៅទីនេះខ្ញុំចង់ប្រើរូបមន្ត left អញ្ចឹងឥឡូវយើងឧទោថាខ្ញុំចង់យកពីឆ្វេងប្រហែលខ្ញុំឧទោនៅនេះខ្ញុំចង់បានពាក្យរៀនអញ្ចឹងខ្ញុំអាចកាត់ពីឆ្វេងស្មើ left ហើយមកចុះថាច់បនយើងគឺ cell មួយហ្នឹង A5 ហ្នឹងនាម character យើងចង់យកប្រហែល character អញ្ចឹងនៅទីនេះរៀនពាក្យថារៀន4 character ចឹងឯងដាក់ថា4ចឹងមានន័យថាយើងយកពីឆ្វេងពីទីតាំងទី1អក្សរ O ទី2អក្សរ E ទី3 A ទី4 N ចឹងបើសិនមកខ្ញុំ enter ខ្ញុំនឹងបានពាក្យថារៀនចាប់បើសិនបើខ្ញុំទៅសេក្រុនទៅសេស្មើ left ខ្ញុំបើហើយខ្ញុំបិទមកវិញនាម character ខ្ញុំអត់សរសេរទេតែលទ្ធផលចេញបែបណាប្រសិនបើយើងអត់បញ្ជាក់ថាអូចំនួនប្រមាណ character ដែលយើងចង់បានពីឆ្វេងទៅឥឡូវប្រសិនបើខ្ញុំធ្វើការ enter វានឹងចេញតម្លៃយ៉ាងម៉េចដែរអូខេឥឡូវយើងមើលគឺវាចេញអក្សរ O អញ្ចឹងមានន័យថាចំពោះគ្នាដែលយើងមានន័យថាប្រសិនបើយើងអត់ដាក់ទេមានន័យថាវាយោស្មើនឹងយើងដាក់មួយបែបនេះមានន័យថាតម្លៃទោះយើងមិនដាក់ឬក៏យើងដាក់នៅទីនោះប្រសិនបើយើងដាក់មួយគឺដូចគ្នាប្រសិនខ្ញុំដាក់មួយអញ្ចឹងអូតូម៉ាទិកគឺវាមួយអូខេនៅទីនេះខ្ញុំផ្លិចបិទក្នុងកញ្ចក់វិញអញ្ចឹងមានន័យថានៅទីនេះអ្នកអាចដាក់ក៏បានមិនដាក់ក៏បានគ្នានេះមានន័យថា optional អូខេច
ចឹងនេះជាការប្រើប្រាស់រូបមន្ត left អ្នកអាចកំណត់ប្រមាណ character ដែលអ្នកអាចយកមកបានអូខេឥឡូវខ្ញុំប្រើរូបមន្តបង្ហាញអ្នកការប្រើប្រាស់រូបមន្ត right ចឹងយើង RIGHT right ចឹងដូចគ្នាដែរ tag យើងមាន name character ដូចគ្នាគ្នាបាត់មកចុះចឹងការប្រើប្រាស់គឺដូចគ្នាអូចាំណត់ទីនេះចុះខ្ញុំយើងធ្វើការទីនេះជាមួយនឹង tag មួយហ្នឹងចឹងប្រសិនបើខ្ញុំសរសេរស្មាright tag របស់យើងគឺ cell មួយហ្នឹងចំនួនប្រមាណ character ពីស្ដាំមានន័យថាយើងចង់បានប្រមាណអក្សរពីស្ដាំ right មានន័យថាទីញុពីស្ដាំមកវិញឧទាហរណ៍ខ្ញុំចង់បាន101នេះអញ្ចឹងខ្ញុំត្រូវការ3 character ពីស្ដាំមកអញ្ចឹងខ្ញុំបិទវាវិញប្រសិនបើខ្ញុំ enter ខ្ញុំបាន101 Jefferson by using this smart right អង្គចុះយកតែសែលមួយនេះយើងបិទវិញអញ្ចឹងប្រសិនបើខ្ញុំ enter ខ្ញុំបានមួយអញ្ចឹងមានន័យថានៅចន្លោះនេះប្រសិនបើយើងអត់សរសេរវាយកមួយអូតូម៉ាទិកឬក៏យើងអាចសរសេរដាក់ថាលេខ1បែបនេះអញ្ចឹងគឺចេញលទ្ធផល1គឺវាយកពីស្ដាំតែមួយទេជាប្រសិនបើរូបមន្ត mid មានន័យដូចម្ដេចអញ្ចឹង MID អញ្ចឹងមានទី1គឺ tag ទី2គឺ start number គេថា start num ហើយយើងមាន num char រូបមន្ត mid នេះមានន័យថាធ្វើការចាប់កាត់ពីទីតាំងណាដល់ទីតាំងណាអញ្ចឹងអានេះ mid tag របស់យើង start number មានន័យថា start ទីតាំងអញ្ចឹងទីតាំងយើង start ពីទីតាំងទីប្រមាណទៅហើយយើងចង់យកប្រមាណអសរពីទីតាំងដែលយើងចាប់ដើមហ្នឹងនេះជាការប្រើប្រាស់រូបមន្ត mid ឧទាហរណ៍នៅទីនេះដែរខ្ញុំដាក់បែបហ្នឹងចុះឧទាហរណ៍ខ្ញុំប្រើរូបមន្ត smart mid យើងអាចសរសេរអសរទូចក៏បានធំក៏បានចឹង tag របស់យើងគឺមួយនេះហើយ start ទីតាំងរបស់យើងគឺឧទាហរណ៍ខ្ញុំចង់បានពីទីតាំងមួយគឺអក្សរ C នេះចឹងយើងរាប់1 2 3 4 space 1 5ចឹងយើង start ពីទីតាំង6ទៅ6ហើយយើងចង់បានប្រមាណអក្សរចឹងពាក្យថា computer យើង1 2 3 4 5 6ពេល8ចឹងថាយើងចង់បាន8អសរចឹងរូបមន្តចឹងគឺ start ហើយនឹងចំនួនអសរមិនវាចឹងបើសិនបើខ្ញុំ enter ខ្ញុំបានពាក្យថា computer ឬសារទីតាំង
ចាប់ផ្ដើមនៅទីនេះគឺ6កណ្ដាលមួយទៀតទៅសិនបើឧទាហរណ៍ថាអ្នកស៊ីមីតស្មាមីតហើយពងកញ្ចក់ថៃតដែលហើយ start ពីទីតាំងទី0ឧទាហរណ៍បែបហ្នឹងហើយអ្នកចង់បាន4អសរអូខេចាំបើសិន start ពីទីតាំង0តើមានអ្វីកើតឡើងគឺចេញ invalid value value បែបនេះមានន័យថា invalid ចឹងមានន័យថាវាមានបញ្ហាចឹងនៅក្នុងរូបមន្ត meet នេះគឺ start position របស់យើងឬក៏ start name នេះគឺត្រូវធំជាង0ចឹងវាចាប់តាមពីលេខ1ទៅវាមិនអាចចាប់តាមពីលេខ0ទៅទេគឺចាប់តាមពីលេខ1ឡើងទៅចឹងបើសិនវាយើងដាក់ទីតាំងទី1យើងយក4ជំនាន់ពាក្យថារៀនចឹងមីតយើងអាចចាប់ផ្ដើមពីទីតាំងមួយណាក៏បានអាស្រ័យនឹងការទីតាំងដែលយើងចាប់ផ្ដើមជាប្រសិនបើអ្នកសរសេរមកមីតកោងចុចថាច់បន្ទយើងដដែលហ្នឹងហើយទីតាំងនៃ start គឺខ្ញុំថាសាត់ពីទីតាំង17ហើយខ្ញុំចង់បាន3អសរឧទាហរណ៍ចឹងតាមមានអ្វីកើតឡើងគឺអត់ចេញបង្ហាញអ្វីទាំងអស់សូម្បីតែ error មិនតិចក៏វាអត់បង្ហាញដែរតែបញ្ហានេះកើតឡើងដោយសារអ្វីយើងឃើញនៅទីនេះ start ទីតាំងរបស់ខ្ញុំរហូតដល់17ហើយខ្ញុំចង់បាន3អសរតែយើងប្រសិនបើយើងរាប់អានេះយើងអាចប្រើរូបមន្តស្មាលិនដើម្បីធ្វើការរាប់ដែលខ្ញុំបានបង្ហាញនៅវីដេអូមុនហ្នឹងអញ្ចឹងយើងរាប់មើលថាតើសាលមួយហ្នឹងមានប្រមាណអសរ16ដល់ពេលយើង start ពី17តើវាមិនហួសដែនកំណត់នោះទេចុះប្រសិនបើយើង start ពី16យើងបានត្រឹមតែលេខ2ទេទីតាំងទី16គឺនេះចឹង3អសរទៅក្រោយគឺជាងបានត្រឹមលេខ2ព្រោះខាងក្រោយអត់មានអសរអត់មានអីចឹងយើងបានត្រឹមតែប៉ុណ្ណឹងអញ្ចឹងនេះជា basic នៃការប្រើប្រាស់រូបមន្ត left right ឲ្យនឹង mid ឥឡូវក្នុងករណីប្រសិនបើយើងមានទិន្នន័យជាលេខដែលខ្ញុំថានឹងបង្ហាញបំបែកទៅជាថ្ងៃខែឆ្នាំដោយលេខដោយលេខពីគ្នាអញ្ចឹងឧទាហរណ៍ថាយើងមានខែ12ធម្មតានៅពេលដែល input នៅក្នុង Excel យើងវាយខែមុនឧទាហរណ៍ខែ12ថ្ងៃ4 04 2017ឧទាហរណ៍បែបហ្នឹងអញ្ចឹងនៅទីនេះវាបានបំលែងទៅជា dateតែណៃបងខ្ញុំតែខ្ញុំចង់បានតម្រងបែបនេះ DD មានថ្ងៃ MM មានម៉ាន់បង្ហាញពីលេខ year YY មានបង្ហាញថា year អញ្ចឹងខ្ញុំអាច format cell មួយចំនួននេះយើងអាចយក number format ទៅជា date
ែនៅទីនេះគឺអត់មានដូចអ្វីដែលយើងចង់បានអញ្ចឹងយើងយក custom អញ្ចឹងយើងអាចវាខ្លួនយើងបាន dd នេះអាចវាសតទឹកបានធំក៏បាន /mm/ y by y 4ដងអញ្ចឹងវាចេញមកនេះបែបនេះចឹងនៅពេលនេះវាចេញថ្ងៃ4ខែ12 2007ចឹងឥឡូវខ្ញុំសូមបង្ហាញ D ចឹងយើងដឹងហើយពីខ្ទង់ដំបូងគឺ D ចឹងយើងអាចប្រើរូបមន្ត left យើងអាចសិស្មា left តាមខ្ចោតិចនេះយើងចាប់បានប្រមាណចាប់បាន2អូខេយើងចាប់បាន2ទូកអសងអាមកចេញ set 3ទៅវិញនៅទីនេះគឺមានបញ្ហាអញ្ចឹងទី1យើងអាចបំលែងទៅបែបហ្នឹងទេយើងត្រូវបំលែងវាទៅជា text សិនបំលែងតម្លែងទៅជា text អញ្ចឹងយើងនិយាយ smart text មានន័យថាយើងបំលែងអាហ្នឹងទៅជាទម្រង់ text អញ្ចឹងយើងដាក់បែបនេះចំណែក format គឺដូចបែបហ្នឹងគឺយើង format dd /mm/ ដោយសារយើងបំលែងអក្សរទៅជា sorry បំលែង date ទៅជា text អញ្ចឹងយើង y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  អញ្ចឹងនេះ format របស់យើងអាចប្រាប់ណាចឹងនៅពេលនេះខ្ញុំបានជាទៅជា text នៅពេលនេះគឺ general អញ្ចឹងវាទៅជា text អញ្ចឹងខ្ញុំចង់បានថ្ងៃដែលយើងអាចសេស្មាប្រារព្ធមុន live live នៃ text មុនយើងនេះយើងយកប្រហែលយក2ឆ្វេងមកចឹងយើងបិទអញ្ចឹងខ្ញុំបាន04ចំណុចឯមិននឹងសិស្មា mid យើងអាចប្រើរូបមន្ត mid text របស់យើងគឺនេះតម្លៃចាប់ផ្ដើមទីតាំងគឺយើង2ទីតាំងទី3អញ្ចឹងយើងយកទីតាំងទី4ពីទីតាំងទី4យើងយក2វាសូយើងអាចបិទមួយចំមកវិញអញ្ចឹងយើងបានខែ12ចំណុចអីជាយើងអាចប្រើរូបមន្ត mid ក៏បានរូបមន្ត rai ក៏បានតែយើងអាចប្រើ rai បានយើងអាចប្រើ rai តែបងយើងដឹងថាយើងចង់បានប្រមាណ2 stamp អញ្ចឹងយើងយក4អញ្ចឹងយើងអាចបំលែងវាទៅជាទម្រង់បែបនេះបានតែមុននឹងបំលែងទៅទម្រង់បែបនឹងដោយប្រើរូបមន្ត3នេះ left rai mid ចឹងយើងត្រូវបំលែងវាទៅជា text សិនចឹងនៅពេលក្រោយៗនេះអាចធ្វើបែបហ្នឹងបានបាទអរគុណចំពោះការតាមដានវីដេអូមួយនេះហើយបើសិនមកអ្នកគិតថាវាមានប្រយោជន៍សូមធ្វើការ share បន្តផងហើយសូមជួយ subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗបាទអរគុណច្រើន